លោកអឹងកំលៀងអភិបាលរងទទួលបន្ទុកជាអនុប្រធានគណៈកម្មការទប់ស្កាត់ជំងឺកូវីដ-19តំណាងអ្នកគង់ខ្ពស់អាយដាមម៉ៅតូនិនអភិបាលខេត្តពោធិ៍សាត់ជាប្រធានបានអញ្ជើញជាធិបតីក្នុងកិច្ចប្រជុំគណៈកម្មការទប់ស្កាត់ជំងឺកូវីដ-19ដែលកិច្ចប្រជុំនេះមានការអញ្ជើញចូលរួមពីលោកប្រធានមន្ត្រីសុខាភិបាលខេត្តនិងអរលោកលោកស្រីអភិបាលរងស្រុកក្រុងលោកមេបញ្ជាការកងកម្លាំងប្រដាប់អាវុធទាំង3លោកប្រធានអនុប្រធានមន្ត្រីជំនា
ហើយរសារកម្រៀតពីគ្នាឲ្យបានយ៉ាងតិចមួយម៉ែត្រការ៉ាអូខេក្លឹបម៉ាស្សាដែលជាប្រភពងារចម្លងជំងឺកូវីដ-19ត្រូវបិទឲ្យបានជាស្ថាពរចំពោះម្ចាស់សថាគារផ្ទះសំណាក់អាហារដ្ឋានត្រូវរសារនៅអនាម័យជានិច្ចមានទឹកអាល់កុលឬជែលសម្រាប់ឲ្យភ្ញៀវលើកដៃហាមមិនឲ្យមានការជួបជុំលើសពី5នាក់ហើយរសារកម្រៀតពីគ្នាឲ្យបានយ៉ាងតិចមួយម៉ែត្រការ៉ាប្រសិនបើម្ចាស់សថាគារផ្ទះសំណាក់ឬម្ចាស់អាហារដ្ឋានមិ
លោកអឹងកំលៀងអភិបាលរងខេត្តមានវិធានការចំពោះប្រជាពលរដ្ឋដែលបានចំណាក់ស្រុកពីប្រទេសថៃចូលមកប្រទេសកម្ពុជាវិញក្រុមការងារដែលប្រចាំការនៅតាមច្រកព្រំដែនត្រូវរីកាមកអាជ្ញាធរខេត្តស្រុកឃុំជាបន្ទាន់ដើម្បីអញ្ជើញពួកគាត់ទៅធ្វើចត្តាលេខសិទ្ធិនៅមណ្ឌលរលាំងរយៈពេល14ថ្ងៃសិនដើម្បីព្យាបាលជំងឺជូនពួកគាត់